សាររឿងមួយនេះដែរគឺមានចំណងជើងថា Alpha Drama តែមានអានខុសត្រូវទេចំណងជើងគេដាក់នៅលើហ្នឹងឯងហើយរឿងនេះគឺនិយាយពីតួរបស់ដូយុនតសាច់រឿងពីរឿង Omega Complex មកជើងកុំឲ្យខាត់ពេលយើងចូលដល់សាច់រឿងរបស់យើងទាំងអស់គ្នាសាច់រឿងនេះលោកចេញដំបូងមកគេក៏ពោលឡើងថាស្នេហាដ៏បួរបស់ខ្ញុំគឺជាគ្រូបង្រៀនភាសាអង់គ្លេសរបស់ខ្ញុំហ្នឹងឯងគាត់មានអាយុច្រើនជាងខ្ញុំប្រហែលជា4ឆ្នាំហើយគេក៏បង្ហាញពីតួអង្គរបស់យើងនៅក្នុងហ្នឹងមិនទាន់បង្ហាញមុខថាជាអ្នកណាទេគាត់គឺខ្ពស់ល្មមអាចនឹងឲ្យខ្ញុំងើយក្បាលមើលមុខរបស់គាត់ម្រាមដៃរបស់គាត់វែងហើយស្រឡូនហើយការពិពណ៌នាគឺគេពិពណ៌នាពីបរិសម្នាក់ហ្នឹងឯងរួចបរិសម្នាក់ហ្នឹងក៏បាននិយាយថាឈ្មោះរបស់ឯងគឺស៊ុនវូយុនហើយស៊ុនវូយុនហ្នឹងគឺជាបរិសម្នាក់ដែលពាក់វ៉ែនតែនេះឯងរួចនេះហើយគឺដូយុនរបស់យើងគាត់ក៏និយាយទាំងស្នាមញញឹមថាពិតជាឈ្មោះពីរោះពិតមែនខ្ញុំសង្ឃឹមថាពួកយើងនឹងចុះសម្រុងជាមួយគ្នាចុះណាយុនហើយអ្នកទាំងអស់គ្នាចាំនៅកណ្ដឹងដូចជាភាពប្រមាណនេះនៅក្នុងរឿងរបស់យុនវូមិនឃើញថាដូយុនគឺចាប់ផ្ដើមមានស្នេហាជាមួយនឹងសិស្សរបស់គាត់ដូចថាគាត់លួចស្រឡាញ់គេអញ្ចឹងណាហើយនៅពេលហ្នឹងគឺគេប្រហែលថាគាត់បានធ្វើជាគ្រូបង្រៀនក្រៅម៉ោងហើយអញ្ចឹងគេក៏មកនិយាយពីរឿងស្នេហារបស់គាត់ម្ដងនៅក្នុងរឿងនេះរួចគេក៏បានគិតទៀតថាគេមិនខុសអីពីខ្ញុំកាលនៅក្មេងនោះទេព្រមទាំងបង្ហាញពីយុននេះគាត់គឺជាក្មេងម្នាក់ដែលមានសាច់ឬថាជាមនុស្សដែលមានសាច់ច្រើនណារបៀបមានសាច់យ៉ាងនិយាយមកចេះអញនិយាយមកថាថតហើយគាត់ពាក់វ៉ែនតាចរិតរបស់គាត់បែបអៀនគាត់ក៏កេះដៃរបស់គាត់បណ្ដាគិតបណ្ដាថាគ្រូបង្រៀនជាមនុស្សចេះគិតហើយគាត់ជាមនុស្សយកចិត្តទុកដាក់សូម្បីតែពេលខ្ញុំឈរនៅទីនេះក៏ឲ្យស្ងៀមស្ងាត់ក៏ដោយរួចគាត់ក៏បានងើយទៅមើលមុខរបស់ដូយុនរួចគាត់ក៏ញញឹមបណ្ដាក់យុនឡើងអស់គ្នាលីងមកញញឹមយុនក៏គិតបន្តទៅថាគាត់រងចាំខ្ញុំដោយភាពអត់ធ្មត់ជាមួយនឹងទឹកមុខពោពេញដោយស្នាមញញឹមហើយនោះគឺជាមូលហេតុដោយយុនក៏បានឆ្លើយទៅកាន់ដូយុនថាបានឈ្មោះគេមកគូនេះដូចគ្នាតែពិតឈ្មោះគេតកូលសុនវូយុនគាត់បានគិតថាគាត់ដែលប្រាប់គ្រូរបស់គាត់ទៅជាដូយុននឹងទេថាដូយុនបានហៅឈ្មោះគាត់ខុសហើយគាត់ឈ្មោះសុនមិនមែនឈ្មោះសុនទេពេលថាសុនវូយុនប៉ុន្តែដូយុនតែងតែហៅគាត់ថាសុនវូយុនរហូតហើយលោកគ្រូតែងតែហៅខ្ញុំថាយុនហើយវាធ្វើឲ្យបេះដូងរបស់ខ្ញុំគឺញាប់ញ័រខ្លាំងណាស់រួចគាត់ក៏បាននិយាយកាន់លោកគ្រូរបស់គាត់ថាលោកគ្រូជា Alpha មែនទេដូយុនគ្រាន់តែលើសំណួរហើយក៏ងាកមកមើលទាំងភ្ញាក់ផ្អើលមករួចគាត់ក៏សួរទៅកាន់វូយុនទាំងសោយវិញថាហេតុអីខ្ញុំមើលទៅដូចជា Alpha មែនទេវូយុនក៏បានគិតថាបើគាត់បញ្ជាក់វានោះគឺពិបាកទ្រាំពេកហើយសម្រាប់ខ្ញុំពីព្រោះ Alpha ដែលខ្ញុំស្គាល់គឺជាមនុស្សដែលហួសហេតុនិងគួរឲ្យខ្លាចហើយក៏នឹងជាប្រភេទមនុស្សដែលចូលចិត្តធ្វើបាបខ្ញុំដែររួចហើយវូយុនក៏បានឆ្លើយថាអត់ទេលោកគ្រូមិនដូចជា Alpha ទេតែមានបកស្រាយទីគាត់ថា Alpha ដែលគាត់តែងតែស្គាល់គឺសុទ្ធតែជាមនុស្សអត់ល្អកាចនិងចូលចិត្តធ្វើបាបប៉ុន្តែសម្រាប់ដូយុនវិញគាត់មើលអត់ដូចជាអញ្ចឹងព្រោះដូយុនជាមនុស្សដែលស្លូតបូតតែចង់និយាយថាមុខគេដល់ខ្ជូតហ្មងវូយុនក៏ងាកទៅសម្លឹងមុខរបស់ដូយុនទាំងដូយុនកំពុងតែញញឹមរួចគាត់ក៏គិតទៀតថាស្នាមញញឹមរបស់លោកគ្រូរបស់គាត់គឺចែងចាំងនិងគួរស្រឡាញ់ដូចជាផ្កាអញ្ចឹងហើយគាត់គឺពិបាកដកភ្នែកចេញខ្លាំងណាស់ហើយតាំងពីថ្ងៃនោះមកគឺគាត់ទន្ទឹងរង់ចាំដល់ថ្ងៃបង្រៀនជារៀងរាល់ថ្ងៃមកខ្សែរឿងក៏បានកាត់មកដល់ថ្នាក់រៀនពេលនោះក៏ឃើញមាននរណាម្នាក់មកជេរវូយុនថាណែអាជ្រូកគេក៏យកដៃរបស់គេទៅចង្អុលក្បាលរបស់វូយុនដល់ក្បាលមកគេក៏និយាយទៅកាន់វូយុនទៅថាយ៉ាងម៉េចឯងគេពីយើងទៀតហើយឯងឆ្លើយមកល្អជាងចំណែកវូយុននោះគឺអង្គុយនៅស្ងៀមនិយាយថាគាត់ខ្លាចគេពេលនោះទូរស័ព្ទរបស់គាត់ក៏បានរស់ឡើងនៅក្នុងហោប៉ៅខោពួកគេក៏នាំគ្នាសើចចំអកវូយុនរួចក៏និយាយថាមើលគេធ្វើចុះចំណែកវូយុនវិញគឺអត់ខ្វល់ទេគាត់ក៏ដកទូរស័ព្ទរបស់គាត់មកមើលរួចក៏មានអ្នកណាម្នាក់បានផ្ញើសារមកគាត់វូយុនដកយកមកមើលទាំងទឹកមុខឡើងស្មើរួចហើយអាក្មេងមួយដែលប៊ូលីគាត់មិញហ្នឹងក៏បានទៅកញ្ឆក់ទូរស័ព្ទពីគាត់ទៅស្អីគេហ៎វាក៏ដកយកមកមើលរួចក៏ថាយុនខ្ញុំមិនគិតថាខ្ញុំនឹងអាចតែវាថាវាអានអក្សរដែលនៅក្នុងសារហ្នឹងរួចវាក៏សើចថាយុនណាយុនស្អីហៅអាកជ្រុកទៅសំជាងនិយាយអញ្ចឹងរួចពួកវាក៏នាំគ្នាសើចចំអកឲ្យយុនកាន់តែខ្លាំងពេលនោះយុនណាបានត្រឹមតែក្តាប់ដៃខឹងគេរួចក៏និយាយថាឲ្យទូរស័ព្ទមកខ្ញុំវិញមើលទៅមុខវាខឹងឡើងខ្ជូតរួចអ្នកដែលបូលីយុនហ្នឹងក៏និយាយថាយ៉ាងម៉េចឯងហ៊ានសម្លាប់យើងផងរួចវាក៏មើលទូរស័ព្ទទៀតរួចក៏និយាយថាឯងគិតថាយើងលួចវារួចវាក៏ថាវាគ្រាន់តែចង់មើលតែប៉ុណ្ណោះប៉ុន្តែពេលនោះយុនក៏លូកដៃមកកញ្ឆក់ទូរស័ព្ទហ្នឹងតែក៏កញ្ឆក់មិនទាន់ទេព្រោះគេដកដៃចេញទាន់រួចហើយស្រាប់តែពេលនោះក៏ឃើញវ៉ែនតារបស់យុនបានធ្លាក់ទៅលើដីតែម្ដងរួចក៏ឃើញយុនក៏បានដួលអគុតទៅដីចំណែកវ៉ែនតារបស់យុនវិញក៏នៅគៀងជើងអ្នកដែលប៊ូលីគាត់ណាទឹកមុខរបស់យុនឡើងកំសត់មករួចមើលអ្នកប៊ូលីគេនេះគឺវារត់តែខឹងថែមរួចវាក៏ជេរយុនតែម្ដងរួចក៏បោកទូរស័ព្ទហ្នឹងទៅនឹងដីនឹងបែកកញ្ចក់តែម្ដងព្រមទាំងយកជើងរបស់វាទៅជន់បន្ថែមថានិយាយថាវាមកពីគ្រួសារល្អគឺពួកគេសម្ដៅទៅលើយុនដែលមកពីគ្រួសារអ្នកមាន
ប៉ុន្តែមើលវាចុះបាត់បង់សតិដោយសារតែទូរស័ព្ទមួយគ្រឿងហ្នឹងណែយន់ណាពេលដែលឃើញគេជាន់ទូរស័ព្ទរបស់គាត់អញ្ចឹងគាត់ឡើងខឹងបន្ថែមទៀតរួចក៏ស្រាប់តែឃើញយំក៏ទៅបន្ទាយបន្តជាមួយណាមួយដែលបូលីគាត់ហ្នឹងអ្នកគ្រប់គ្នានៅហ្នឹងក៏ថាពួកគេវាយគ្នាហើយចាប់ហៅគ្រូមកតែរឿងក៏ឃើញពួកគេក៏បានមកដល់បន្ទប់មួយនឹងមានបុរសម្នាក់កំពុងតែឈរទីនោះផងដែរបានបន្តិចក៏ឃើញទ្វារបើកមកឡើងលឿនដល់តែមានសំឡេងដើរមកយ៉ាងលឿនមកណែទឹកមុខរបស់យន់គឺធម្មតានៅស្មើរហូតដូចយើងក៏បានឃើញស្ត្រីម្នាក់បានដើរចូលមកទាំងទឹកមុខឡើងគួរឲ្យខ្លាចពេលនោះយន់ក៏បានកើតក្នុងចិត្តថាដូចរាល់ដងអញ្ចឹងគ្រប់យ៉ាងត្រូវបានដោះស្រាយជាមួយនឹងលុយពេលនោះស្ត្រីម្នាក់ក៏បាននិយាយថាថ្ងៃនេះឯងអាចចេញទៅមុនបានហើយរួចក៏ឃើញយន់បានដើរចេញមកជាមួយស្ត្រីម្នាក់នោះហើយគាត់គឺជាម៉ាក់របស់យន់ហ្នឹងឯងយន់ក៏បានគិតទៀតថាគ្មានសំណួរសំបីតែមួយម៉ាត់ថាហេតុអីខ្ញុំធ្វើវាគ្រាន់តែមើលទៅនាឡិកាលោតរហូតដល់ពាក្យមួយបាននិយាយចេញមកថាយើងគ្មានពេលទេឯងជិះតាក់ស៊ីទៅផ្ទះទៅប៉ុណ្ណឹងគ្រប់គ្រាន់ទេគិតថាយន់ក៏អត់បានទទួលក្តីស្រឡាញ់ពីគ្រួសារគាត់ទេភាគច្រើនគឺប្រើលុយដើម្បីឲ្យកូនមករួចក៏កាត់មកឃើញយន់បានត្រឡប់មកដល់ផ្ទះគាត់ក៏គិតថាត្រឡប់មកដល់ផ្ទះគឺទទេស្អាតតែងតែកំដរដោយភាពឯការហូតវាជាអារម្មណ៍ដែលគួរឲ្យស្អប់ខ្លាំងណាស់រួចក៏ឃើញយន់បានដេកទៅលើពកនិងគិតទៀតថាវាពិបាកនឹងបរិយាយពីអារម្មណ៍មួយនេះខ្លាំងណាស់ដោយសារម៉ោងរៀនរបស់ខ្ញុំត្រូវបានលុបចោលទៀតយប់នេះខ្ញុំនឹងនៅម្នាក់ឯងដល់យប់ជ្រៅទៀតហើយតើខ្ញុំគួរស្លាប់ល្អជាងទៅដឹងខ្ញុំពិតជាចង់បាត់ខ្លួនទៅដោយគ្មានអ្នកណាដឹងខ្លាំងណាស់ពេលនោះក៏សត្វតែមានលើសំឡេងកណ្ដឹងរោពូយន់ក៏ក្រោកមកទាំងមកមើលរួចក៏និយាយថាគ្មានអ្នកណាដែលត្រូវមកហ្នឹងទេរួចក៏តែមើលអា screen គេមើលបង្ហាញមុខអ្នកណាជិះកណ្ដឹងគាត់ក៏និយាយថាតើអ្នកណាគេនោះរួចអ្នកខាងក្រៅក៏បានឆ្លើយថាយន់ខ្ញុំជាគ្រូរបស់ឯងណាយន់គ្រាន់តែលើថាដូរយន់មកភ្លាមមកគឺរត់ទៅឡើងលឿនមកស្បែកជើងក៏អត់ពាក់ដែរគឺស្ទុះរត់ទៅឡើងលឿនទៅរកដូរយន់មកមើលទៅពួកគេទាំងពីរគឺរត់មកស្មើគ្នាមកដូរយន់ក៏ដូចជារត់មករកវូយន់នៅនឹងដែរដូរយន់ក៏និយាយមកកាន់វូយន់ទាំងទឹកមុខញញឹមញញែមថាអរគុណព្រះជាម្ចាស់ហើយខ្ញុំស្មានថាឯងមិននៅផ្ទះទេតាកម្មវិធីបញ្ចប់ទៅលឿនជាងការរំពឹងទុកដូច្នោះខ្ញុំក៏គិតថាថ្ងៃនេះពួកយើងគួរតែបន្តរៀនទៀតខ្ញុំខំព្យាយាមខលមកឯងបញ្ជាក់ដែរប៉ុន្តែឯងមិនលើកទូរស័ព្ទហើយវគ្គហ្នឹងគឺដូចជាតចេញពីវគ្គកន្លែងដែលមានពិធីបុណ្យនៅសាលារបស់យុនវូអ្នកដែលបានមើលរឿង Omega Complex ហើយគឺដឹងហើយវគ្គហ្នឹងអញ្ចឹងមានអត់និយាយច្រើនទេអ្នកអត់เคยដឹងថាពេលហ្នឹងគឺយុនបានដេញឲ្យដូរយុនបញ្ញាប់មកហើយដូរយុនគឺគាត់រត់ចេញពីកន្លែងបុណ្យសាលាហ្នឹងមកដូរយុនក៏សួរថាមានអ្វីមិនកើតឡើងមែនទេណែមុខរបស់វូយុនវិញគឺចេញទឹកភ្នែកមកហើយដូរយុនក៏ស្ទុះមកលឿនទាំងសួរទាំងព្រួយបារម្ភថាកើតអីយុនអីមិនអីទេមែនទេណែវូយុនវិញក៏ខំប្រឹងជប់ទឹកភ្នែកទាំងហៅគ្រូរបស់ខ្លួនរួចក៏ស្រាប់តែអង្គុយយំយកតែម្ដងរួចគាត់ក៏គិតថាខ្ញុំគ្រាន់តែចង់ឲ្យលោកគ្រូសួរថាខ្ញុំយ៉ាងម៉េចហើយហេតុអីពេលនោះដូយុនក៏បានអង្គុយចុះរួចក៏សួរថាឯងយំរួចហើយណាដូយុនក៏យកដៃទៅស្ទាបថ្ងៃរបស់វូយុនទាំងនិយាយថាមើលឲ្យខ្ញុំមើលតិចមើលនិយាយពីថាស្នាមញញឹមមកញញឹមនឹងតាក់ទាញមករួចក៏និយាយទៀតថាខ្ញុំគិតថាឥឡូវនេះលេងអីហើយមែនទេចំណែកវូយុនគ្រាន់តែឃើញកៅភ្នែកនិងទឹកមុខរបស់ដូយុនហើយធ្វើឲ្យបេះដូងរបស់ខ្លួនឯងនេះក៏លោតឡើងចង់រួចក៏និយាយថាបេះដូងអើយស្ងប់អារម្មណ៍ទៅបេះដូងរបស់ខ្ញុំក៏ចាប់ផ្ដើមលោតលឿនណាស់ហើយមិនថាខ្ញុំព្យាយាមប៉ុណ្ណាទេវាមិនស្ងប់វិញសោះពេលនោះហើយដែលខ្ញុំទើបដឹងនិងចាប់ផ្ដើមយល់ថាអារម្មណ៍មួយនេះបានផ្ដល់ឲ្យខ្ញុំគាត់គឺជាស្នេហាដំបូងរបស់ខ្ញុំសាច់រឿងក៏កាត់មកដល់អគារសាលារៀនមួយកន្លែងយើងក៏ឃើញមានអ្នកណាម្នាក់កំពុងតែដើរនៅទីនោះព្រមទាំងនិយាយទូរស័ព្ទផងដែរមិនក៏ឯងទុកខ្ញុំចោលទៀតហើយវូយុនហើយនេះគឺជាវូយុនរបស់យើងនៅពេលដែលគេ grow up អ្នកនរគ្នាអូយគឺស្អាតខ្លាំងមែនទែនកាលពេលស្គាល់ដូយុនដំបូងគាត់នៅមានសាច់ម៉ាប់អញ្ចឹងផងថាសាច់រឿងមួយហ្នឹងក៏អត់បង្ហាញថារយៈពេលប្រហែលខែឬប្រហែលឆ្នាំទេបាក់បកស្រាយមែនទែនរំដឹងថាឥឡូវនេះគឺគេប្រែហើយគេស្អាតមែនទែនហ្មង